នួរទី2ខរោគសមីការអាស៊ីមតូតត្រេតដេគេដាក់ឈ្មោះដេគាត់ណានៃក្រាបផ្សេងអញ្ចឹងឥឡូវយើងមានកាលណាពាក់ព័ន្ធមួយសមីការអាស៊ីមតូតត្រេតក៏ត្រូវយករាងកាណូនិចហ្នឹងមកប្រើគាត់ណារាងកាណូនិចមកប្រើអញ្ចឹងគូខ្ចប់ចេះដាក់មកវងកញ្ចក់ចេះមកកាណូនិចហ្នឹងគាត់ណាហើយពេលឆ្លើយឆ្លើយហ្នឹងណាប៉ុន្តែគេបញ្យល់ចេះបើសិនជាគាត់ធ្វើតាមលំដាប់លំដោយគាត់ត្រូវបោះមកកញ្ចក់ហ្នឹងទៅអង្គទី1បន្ទាប់មកដាក់លីមីតអង្គសង្ខាហើយលីមីតនឹងចេញ0ទៅគេបានអាមតូតត្រេតក៏ប៉ុន្តែបើសិនជាគាត់ចង់កាត់ក៏បានដែរគេអាចឲ្យកាត់បានគាត់គាត់នៅធ្វើលីមីតអានេះឲ្យចេញ0លីមីតអានេះលីមីតអានេះចេញ0មកហើយក៏ឆ្លើយអាហ្នឹងយកមកអញ្ចឹងអាហ្នឹងជាមុខព្រួញត្រូវឆ្លើយអាហ្នឹងy ក្រិចស្មើ x + 1ហ្នឹងគេអមតូតត្រេតហើយក៏ប៉ុន្តែត្រូវមានហេតុផលរបស់វាថាត្រូវម៉េចបានឆ្លើយអាហ្នឹងបានអញ្ចឹងហេតុផលរបស់យើគូគូធ្វើកាត់ណាគូធ្វើកាត់អើយនេះហើយវាស្រួលយល់ដែរអាកាត់ហ្នឹងស្រួលទាំងសរសេរស្រួលទាំងយល់អញ្ចឹងដោយលីមីត x ខិតទៅរកបូកដល់អានន្តនៃនេះអាហ្នឹងនៃអាហ្នឹងប៉ុណ្ណាណែអានោះសំណល់នៅលើតួចែកហ្នឹងអញ្ចឹងជួសអានន្តចូលជួសដកអានន្តចូលក៏ចេញ0ជួសបូកអានន្តចូលក៏ចេញ0ឃើញទេកូនអញ្ចឹងដោយសារលីមីតអានេះទៅ0អញ្ចឹងនេះបន្ទាត់ y ស្មើ x + 1នេះគឺអាមតូតត្រេតហើយដូច្នេះបន្ទាត់ដោយសារក្នុងប្រធានគេដាក់ឈ្មោះវា D អញ្ចឹងក៏ដាក់ D ទៅដែលមានសមីការអញ្ចឹងចុច2ហ្នឹងដែលមានសមីការហ្នឹងនេះ x + 1ជា a សីមតូតត្រេត a សីមតូតត្រេតនៃក្រាបសេខាងប៉ុណ្ណាខាងពួកយើងជំនួសដោយដកអានន្តក៏ឃើញ0អញ្ចឹងខាងដកអានន្តនិងជំនួសដោយបូកអានន្តក៏ឃើញ0ដែរអញ្ចឹងទាំងសងខាងបណ្ដោយទាំងខាងដកអានន្តទាំងខាងបូកអានន្តអាមតូតត្រេតហ្នឹងណាអូខេអញ្ចឹងរបៀបសរសេរពយលដោយខ្លីគេស្អីអញ្ចឹងបានតលីមីតអានេះ0ទៅគេឆ្លើយអាហ្នឹងបានជាអមតូតត្រេតតែម្ដងគ្នាយើងសួរថាចេះគូបើលីមីតអាហ្នឹងទៅអត់0បើអត់0អាហ្នឹងក៏អត់បានជាអមតូតត្រេតដែរព្រោះវាមិនត្រូវនិយមន័យអមតូតត្រេតទេនិយមន័យអមតូតត្រេតតលីមីតអាហ្នឹង0បានបាទ a x + b ហ្នឹងជាអមតូតត្រេតឃើញណាអូខេអញ្ចឹងអាហ្នឹងរបៀបសរសេរកាត់ហើយបើសេមិនកាត់ទេគាត់ប្រញ្ញានេះទៅអង្គទី1សិនហើយដាក់លីមីតអង្គសងខាងវាយឺតជាងហ្នឹងបន្តិចហើយសរសេរឲ្យញ៉ែអញ្ញាយជាងបន្តិចហើយគាត់ក៏ព្រួយថាកាត់ចឹងខ្លាចគេដកបន្ទុកឲ្យគេមិនដកទេគាត់